OK ហ្នឹងហើយសួស្តីអ្នកគ្នាថ្ងៃនេះផងដែរជួយជាមួយខ្ញុំបាទលីហូ YT ចឹងវីដេអូនេះផងដែរដូចគ្នាយើងឃើញនៅលើ title ក៏ដូច thumbnail ហើយគឺខ្ញុំនាំគ្នាយើងមកមើល Booyah Pass ប្រចាំខែ7ទាំងអស់គ្នាចឹងគ្នាយើងប្រហែលជាចង់ដឹងហើយថាតើ Booyah Pass ប្រចាំខែ7ហ្នឹងវាមាន skin អ្វីខ្លះហើយឈុតស្រីឈុតប្រុសហ្នឹងថាតើវាស្អាតប៉ុណ្ណាហ្នឹងហើយចឹងបើសិនតែគ្នាយើងចង់ដឹងកុំភ្លេចមើលវីដេអូនេះដល់ចប់អស់គ្នាហើយបើគ្នាយើងមើលវីដេអូនេះដល់ចប់ហើយគ្នាយើងពេញចិត្តកុំភ្លេចជួយចុច like ក៏ដូចជាចុច subscribe ផងដើម្បីទទួលបាននូវវីដេអូថ្មីៗចឹងណាក៏ដូចជាផ្ដល់កម្លាំងចិត្តខ្ញុំឲ្យខ្ញុំធ្វើជាវីដេអូថ្មីៗចែកជូនគ្នាយើងទស្សនាបន្តទៀតហ្នឹងហើយចឹងគ្នាយើង subscribe ហើយនៅតោះបើ subscribe ហើយចូលទៅមើលជាមួយខ្ញុំទាំងអស់គ្នាចឹងនេះគឺជា Booyah Pass ប្រចាំខែ7របស់យើងហើយគ្នាយើងហើយ level 1ហ្នឹងដូចជាធម្មតាហ្នឹងគឺគ្នាយើងនឹងទទួលបានឈុតស្រីមួយនេះតែម្ដងហើយឈុតស្រីមួយហ្នឹងគឺថាស្អាតមែនតើគ្នាយើងចឹង Free Fire design មកម្ដងនេះគឺថាបានស្អាតល្អមែនតើគ្នាយើងហើយគ្នាយើងអាចមើលបានក្នុងឈុតមួយហ្នឹងក៏មានកូនឆ្កែរត់កលឹងជើងចឹងណាហ្នឹងហើយហើយមួយទៀតនោះ level 10គ្នាយើងទទួលបាន skin សាកសពមួយដល់ free តែម្ដងគ្នាយើងអានេះអត់មានបុកលុយទេគឺគ្នាយើងទទួលបាន free តែម្ដងហើយចំណែក level 20 level 20គ្នាយើងទទួលបាន banner នេះមួយ banner មួយក៏ដូចជា skin ម៉ូតូនេះមួយគ្នាយើងជាងនៅក្នុង level 20ហ្នឹងគ្នាយើងទទួលបាន item តែប៉ុណ្្នឹងឯងហើយនៅពេលដែលគ្នាយើងឡើង level 30គ្នាយើងទទួលបាន skin កាំភ្លើងមួយក៏ដូចជា skyboard នេះមួយគ្នាយើងអានេះគេហៅថា ski គ្នាយើងហ្នឹងហើយអញ្ចឹងគ្នាយើងទទួលបានតែប៉ុណ្្នឹងឯងនៅក្នុង level 30 OK ហើយ skin កាំភ្លើងហ្នឹងគឺ skin កាំភ្លើងគិតថ្ងៃសិនទេគេអត់តឲ្យដាច់ទេណាហ្នឹងហើយ OK ហើយនៅពេលដែលគ្នាយើងឡើង level 40គ្នាយើងនឹងទទួលបាន skin ក្របបែកមួយដូចអាចចឹងគ្នាយើង និយាយរួម Booyah Pass អត់ដែរចោលអា skin ក្របបែកហ្នឹងឯងដល់កបដល់ហើយនៅពេលដែលគ្នាយើងឡើង level 50គ្នាយើងនឹងទទួលបាន skin កាំភ្លើងដាច់មួយគ្នាយើងអា skin នេះគឺ skin M249 តែគ្នាយើងតែងតែនិយមហៅថាអា100គ្រាប់អា100គ្រាប់ណាហ្នឹងហើយអញ្ចឹង skin ហ្នឹងគឺមានតែប៉ុណ្្នឹងឯងគ្នាយើងហើយនឹងទទួលបាន avatar មួយផ្នែកគ្នាយើងនេះ avatar តាំង profile របស់យើងអញ្ចឹងណា OK ហើយនៅពេលដែលគ្នាយើងឡើង level 60គ្នាយើងទទួលបាន skin អានេះ skin កបិតទេ skin កបិតហ្នឹងឯង skin កបិតគ្នាយើងគ្នាយើងទទួលបាន skin កបិតហ្នឹងមួយនេះ skin កបិតហ្នឹងគឺមាន effect ជុំវិញតែប៉ុណ្្នឹងឯងគ្នាយើងអត់មានអីស្អាតទេគឺថាដូចឈួតហ្នឹងឯង OK ហើយមួយទៀតនោះបើសិនគ្នាយើងឡើង level 70គ្នាយើងទទួលបាននេះអាម៉ាស់បិទមុខនេះមួយគ្នាយើងអានេះមិនបិទមុខអានេះគេហៅអាម៉ាស់បិទក្របភ្នែកហ្នឹងហើយម៉ាស់បិទក្របភ្នែកហ្នឹងមួយក៏ដូចជា skin កតាបមួយផងដែរគ្នាយើងហ្នឹងហើយ skin កតាបគឺថាដូចអាចតែម្ដងអត់មានអីស្អាតបានតិចទេហើយនៅពេលដែលគ្នាយើងឡើង level 80គ្នាយើងនឹងទទួលបាន skin សាកសព free មួយផងដែរគ្នាយើងហើយ skin សាកសពហ្នឹងគឺមានដៃខ្វេះមកតាមដូចជាកាបូបអញ្ចឹងគ្នាយើងហ្នឹងហើយអញ្ចឹងគឺថាកប់ស្រីមែនទែនហើយនៅពេលដែលគ្នាយើងឡើង level 90គ្នាយើងទទួលបាន style រំមួយនេះមួយដោយ free តែម្ដងហើយ style រំមួយហ្នឹងក៏មានតែប៉ុណ្្នឹងឯងគ្នាយើងអត់មានអីច្រើនទេគឺថាមូមូមូដេញចាប់កូនបាល់ អើយជឿបណ្ដោយ Free Fire ជាតែមានបណ្ដោយហ្នឹងហ្នឹងហើយអញ្ចឹង level 90គ្នាយើងទទួលបាន style រំមួយហ្នឹងឯងហើយគ្នាយើងឡើង level 100នោះគ្នាយើងនឹងទទួលបានឈុតប្រុសមួយដ៏ស្រស់ស្អាតតែម្ដងអញ្ចឹងឈុតប្រុសហ្នឹងគឺគេ design មកជាលក្ខណៈអាវឆ្កែតចកអញ្ចឹងគ្នាយើងហ្នឹងហើយអញ្ចឹងគេថាលយកប់ស្រីមែនតើអញ្ចឹងគ្នាយើងអាចមើលបានស្អាតដល់គ្នាយើងឈុតប្រុសនេះស្អាតមែនតើជាពិសេសក្បាលវាគ្នាយើងអាក្បាលវាហ្នឹងគឺថាលយកប់ស្រីតែម្ដង OK អញ្ចឹង Booyah Pass របស់យើងក៏មានតែប៉ុណ្្នឹងឯងគ្នាយើងអត់មានអីច្រើនទេជាចុងក្រោយបើគ្នាយើងពេញចិត្តនៅវីដេអូនេះគ្នាយើងកុំភ្លេចជួយចុច like ក៏ដូចជាចុច subscribe ផងដើម្បីទទួលបាននៅវីដេអូថ្មីៗអញ្ចឹងណាអញ្ចឹង bye bye អ្នកគ្នាជួបគ្នានៅវីដេអូក្រោយទៀត bye bye.